ថ្ងៃនេះគ្រូប្រាប់យើងថាយើងឈ្មោះសុខាឥឡូវវ៉ាកងហើយ អូ ហើយវ៉ាកងឲ្យឈប់រៀនទៀត អូមិនចឹង យើងអត់ដឹងដែរគ្រូយើងថាអញ្ចឹង អូយើងក៏អញ្ចឹងដែរម៉ែយើងមិនឲ្យរៀនទេពេលវ៉ាកងនោះ អុយតែយើងចង់ឆ្កល់ផ្ទះឯងណា អូយទេយើងម៉ែយើងកាចណាស់មិនឲ្យទៅទេ តែចុះពេលអាម្នាក់នោះគេឲ្យទៅអត់ អូយអាម្នាក់នឹងខូចម៉ែយើងក៏ឲ្យអត់ឲ្យទៅដែរដល់ឯងនិយាយល្អមិនឲ្យទៅ អឺអញ្ចឹងគាត់តាមដានវីដេអូយើងមែន អឺ អើយអញ្ចឹងមានថាឯងមានចូលថ្មីមែន អឺ OK អញ្ចឹងតាមយើងទៅផ្ទះគាត់ចុះគាត់ជឿចិត្តយើងខ្លាំងអត់ ចូលចិត្តចូលចិត្តតែអ្នកល្អទេ អឺអញ្ចឹងយើងអ្នកល្អដែរតាមិនដូចអ្នកខ្លះពីរអ្នកនោះចាក់ មែន ក្រក់មែនអត់ អឺគេយើងនៅសុខសុខដើរមកធាក់ក្បាលយើង អឺអាងអីអាងតែខ្លួនឯងអ្នកអីគេអ្នកមាន អឺ ចាំមើលគេអ្នកមាន ដើរ ម្ដងមើល ជន់ឈ្លីគេអ្នកក្រ អឺចាំមើលគេអ្នកមានម្ដងមើលអាងខ្លួនឯងហ្នឹងយំសុំមាសសុំលុយគេ មែនសុំកាក់សុំអី អឺនោះផ្ទះឯងមែន អឺទីបន្ទះយើងហ៎ អុយស្អាតម៉ែ អូទេយើងយ៉ាងឯង តែផ្ទះយើងនៅអាក្រក់ណា ទេឯងមានអាក្រក់ណាទេយើងអាក្រក់ជាងឯង តែយើងអត់ជួយចិត្តផ្ទះយើងផងហ្នឹង អូយយើងក៏មិនចូលចិត្តទេយើងដែរ អញ្ចឹងមានថាយើងតោះទៅលេងកន្លែងនោះម្ដងអី តោះ ហេមិនហ្នឹងខូចមួយសាទេ អូយើងខូចបិសាចយើងរត់ឡើងលួនហ្មង អូយ យើងភ័យណាស់ អូយ បិសាចចឹងចឹងហ៎ ចង់និយាយថាបិសាចហ្នឹងណាសង្ស័យបិសាចជក់សៀមចឹង អើយយើងខ្លាចទៅវាវាយទំនុះទ្វារចូលផ្ទះយើងទេ អឺអញ្ចឹងតោះជុកក្នុងផ្ទះណាអញគួរទៅនេះមក អូយើងពួនទៅនេះហើយ OK ចាំមើលបិសាចអូនោះបិសាចនេះចឹង ឈាម អឺនោះហេបិសាចនេះកំពុងតែគោះទ្វារអើយហាវាកំពុងតែគោះទ្វារហើយ យើងគិតយ៉ាងម៉េចទៅអូយើងនេះអឺយើងបិទច្រមុះ អឺ អូម៉ែថ្ងៃហើយវាវាឆ្អិនហើយតែយើងចាញ់ហ៎ អូយើងភ័យអា អូយើងក៏ភ័យដែរ វាឆ្អិនហើយនេះ អឺវាឆ្អិនហើយតោះយើង ហា ឯងជាចិត្តល្អមែនចង់និយាយអីប្រាប់យើងមក អឺតែយើងចង់ទៅទិញអានោះព្រោះអីអាហ្នឹងតម្លៃប្រមាណនៅ អូយើងមិនដឹងដែរប្រហែល7000នៅយើងយកកាក់ដែលយើងលួចអ្នកគ្រូហ្នឹងយកទៅហ៎ អឺ អឺនេះយើងទិញបានហើយ អើឲ្យយើងមួយមក អឺវ៉ាវគេឡើងពណ៌មាសហ្មង អូយដូចមាសមែនតើបដា